មកវាលំបាកវាគឺជារឿងធម្មតាដល់ពីមុននេះនៅក្នុងនោះមានខ្ញុំណែនានេះគឺជាព្រមលិខិតមិនអាចប្រឆាំងនឹងទេវតាបាទឯការរកោក្រឡាប្រចាំវិបាសនាខ្ញុំកំព្រាមិនដឹងអពុកមិនដែរនៅទីណាហើយវេទនាមិនអាចទៅរៀនអសនសាលាគ្រាន់តែដឹងតែពេលនេះខ្ញុំជាក្មេងបាទផ្សាអង្គុយសម័យពីអនាគតថ្ងៃមុខនឹងទៅជាយ៉ាងណាមិនអាចទៅរៀនអសនសាលាគ្រាន់តែដឹងតែពេលនេះខ្ញុំជាក្មេងបាទផ្សាអង្គុយសម័យពីអនាគតថ្ងៃមុខនឹងទៅជាយ៉ាងណាសម្រាប់គឺជាតែខ្ញុំតើបងប្អូនដឹងទេចំណីអាហារទាំងយប់ទាំងថ្ងៃខ្ញុំបរិភោគពីគេហើយជួនកាលខ្ញុំនិចអត់បាយខ្ញុំមិននឹងធ្វើម៉េចទេតែកាសាឡាសង្ឃឹមថានៅថ្ងៃណាមួយអញមានឱកាសបានរៀនបានសូត្របើសិនជាគេជួយខំដេកស្រមៃទាំងយប់ទាំងថ្ងៃវាធ្វើឲ្យខ្ញុំនេះទុកព្រួយរសាត់អណ្ដាតតែម្នាក់ឯងឆាជីវិតមានតែមួយឬឆាជីវិតរបស់ខ្ញុំវាបានតែប៉ុណ្ណឹងខំលើកទឹកចិត្តដោយខ្លួនឯងឲ្យចិត្តខំប្រឹងតែសំណាងមិនអោព្រោះតែគ្មានទីពឹងកំខំមកសង្កត់ចិត្តធ្វើម៉េចបើជីវិតវាអញ្ចឹងបានអ្នកមកដែរទីនេះមិននឹងយល់ល្អប៉ុណ្ណាប្រហែលជាកូនអាចមានចំណេះបន្ទាប់ពីចេញពីសាលាមានការងារធ្វើមានមុខមានមាត់ជួបទើបកញ្ចាស់លុយដុល្លារមិនដូចជាពេលនេះទេកូនជាក្មេងបាទផ្សា